បរិយាយព័ត៌មានកីឡាជាតិជាចុងក្រោយគឺក្រុមហ៊ុនបាទគឺលីប៉ៅកំពុងពង្រីកទីលានប្រណាំងរថយន្ត F2 ដើម្បីប្រកួតកម្រិតតំបន់ក្រុមហ៊ុនលីប៉ៅក្រុមរបស់តៃវ៉ាន់បានប្រាប់អ្នកកាសែតកម្ពុជាក្នុងដំណើរទស្សនកិច្ចទៅកាន់តំបន់លីប៉ៅឡែនកាលពីថ្ងៃទី1ខែមីនាឆ្នាំ2018ថាក្រុមហ៊ុននេះកំពុងតែពង្រីកនិងបង្កើតទីលានប្រណាំងរថយន្ត Formula 2នៅលើផ្ទៃដីជាង2គីឡូម៉ែត្រនៅតំបន់កំសាន្តលីប៉ៅឡែនរបស់ខ្លួនដែលមានទីតាំងស្ថិតនៅចម្ងាយជាង1គីឡូម៉ែត្រពីប្រលានយន្តហោះតៅយានស្ថិតក្នុងស្រុកហ៊ូលីក្រុងតៅឈុងស៊ីធី421បើតាមកញ្ញាឆេននីងអ្នកសម្របសម្រួលទីផ្សាររបស់ក្រុមហ៊ុនលីប៉ៅគ្រប់បានឲ្យដឹងថានៅតំបន់កំសាន្តលីប៉ៅឡែននេះមានរៀបចំបែងចែកជាកន្លែងស្នាក់នៅសន្តាគារផ្សារទំនើបនិងកន្លែងផ្សេងៗកំសាន្តប្លែកៗជាច្រើនប្រភេទជាមួយនឹងឧបករណ៍ទំនើបទំនើបទាំងមនុស្សធំនិងកុមារដើម្បីផ្តល់ភាពរីករាយជាមួយផាសុកភាពនិងបរិយាកាសបែបធម្មជាតិបណ្ដុះចម្រុះបច្ចេកវិទ្យាទំនើបបញ្ចូលគ្នានឹងទីលានកីឡាប្រណាំងរថយន្ត Go Kart និងទីលានប្រណាំងរថយន្ត Formula 2ដែលកំពុងសាងសង់កញ្ញា Channing បញ្ជាក់ថាគម្រោងទីលានប្រណាំងរថយន្ត Formula G2 ឬ F2 កំពុងតែដំណើរការសាងសង់នៅលើផ្ទៃដីជាង3គីឡូម៉ែត្រដែលគ្រោងនឹងបញ្ចប់នៅក្នុងឆ្នាំ2018នេះកញ្ញាឆេននីងបន្តថាតំបន់លីប៉ាឡែនត្រូវបានបង្កើតឡើងជិត10ឆ្នាំមកហើយជាមួយនឹងទុនវិនិយោគប្រមាណជាង300លានដុល្លារអាមេរិកដែលបណ្ដុំទៅដោយកន្លែងកំសាន្តកីឡានិងកន្លែងស្នាក់នៅរួមនឹងផ្សារទំនើបដែលមានការពេញនិយមបំផុតសម្រាប់ប្រជាជនតៃវ៉ាន់នៅក្នុងទីក្រុងតៃឈុងស៊ីធីនិងអ្នកទេសចរក្នុងស្រុករបស់ខ្លួនមកពីក្រុងនិងតំបន់ផ្សេងៗទៀតរបស់កោះតៃវ៉ាន់និងមកពីតំបន់អាស៊ីផងដែរ